រ៉ូណាល់ដូទៅខ្លាចទៅជាមនុស្សដំបូងគេនៅលើផែនដីដែលមានអ្នកតាមដាននៅលើបណ្ដាញសង្គមរហូតដល់5លាននាក់500លាននាក់គ្រីស្ទីនរ៉ូណាល់ដូគឺទៅតែទទួលបានអ្នកតាមដានចំនួន500លាននាក់ហើយនៅលើបណ្ដាញប្រព័ន្ធផ្សព្វផ្សាយសង្គមសំខាន់សំខាន់ចំនួន3នោះគឺ Instagram Facebook ជាមួយនឹង Twitter ដែលធ្វើឲ្យគាត់ក្លាយទៅជាមនុស្សដំបូងគេនៅលើពិភពលោកដែលឈានទៅដល់តួលេខដ៏ខ្ពស់មួយនេះឥឡូវនេះខ្សែប្រយុទ្ធជើងចាស់ដែលមានវ័យ36ឆ្នាំនេះគឺមានអ្នកគាំទ្រច្រើនបំផុតនៅលើភពផែនដីហើយទទួលបានចំណាត់ថ្នាក់លេខ1ហើយសម្រាប់អ្នកគាំទ្រគាត់ភាគច្រើននៅលើបណ្ដាញសង្គម Instagramបន្ទាប់ពីបានវាដាច់តារាចម្រៀងគឺតារាចម្រៀង Elena Grand នៅក្នុងរយៈពេលប្រមាណសប្តាហ៍ថ្មីៗនេះបើយោងទៅតាមគេហទំព័រសារព័ត៌មានបានបញ្ជាក់ថាគាត់អាចរកចំណូលបានច្រើនជាង7លានអឺរ៉ូនៅក្នុងមួយសប្តាហ៍និង370លានអឺរ៉ូនៅក្នុងមួយឆ្នាំឯណោះតាមរយៈបណ្ដាញសង្គម Instagramដោយសារតែចំនួនអ្នកគាំទ្ររបស់គាត់គឺមានចំនួនរហូតដល់262លាននាក់រ៉ូណាល់ដូរកចំណូលបានច្រើនជាង159លានអឺរ៉ូច្រើនជាងណេម៉ានិង200លានអឺរ៉ូគឺច្រើនជាងលីណាមេស៊ីញាក់សាច់គ្រាន់តែផុសរូបលេងលេងម្ដងសោះលោកស៊ីឌីនស៊ីដានអាចរកចំណូលបាន725,000ដុល្លារលោកស៊ីឌីនស៊ីដានមាន Instagram ដ៏ធំសម្បើមដែរមានមនុស្សភាគច្រើនតាមដានចំនួន 27.8 លាននាក់និងមានឥទ្ធិពលធំជាងគេនៅក្នុងចំណោមគ្រូបង្វឹកកំពូលកំពូលនៅក្នុងលោកគ្រូជួបបន្ទូគឺលោកផាឡូគឺមានអ្នកតាមដានចំនួន 8.4 លាននាក់រីឯលោកគ្រូអាតលីតិកូម៉ាឌ្រីតគឺឌីហ្គោស៊ីម៉ូណេគឺមានចំនួន 1.7 លាននាក់ចំណែកឯគ្រូបង្វឹកមែនជេស្ទ័រស៊ីធីលោកពេបកាឌីឡាកឈរនៅចំណាត់ថ្នាក់ទី4នៅក្នុងតារាងជាមួយនឹងអ្នកតាមដានប្រមាណជា 1.2 លាននាក់ខណៈដែលលោកខូមែនអ្នកចាត់ការក្រុមបាសេឡូណាគឺមានមិនទាន់ឈានទៅដល់1លាន follow នៅឡើយនោះទេបើយើងទៅតាមចំណាត់ថ្នាក់គេឈ្មោះរបស់គ្រូបង្វឹកបានឲ្យដឹងថាជាមួយនឹង fan ដ៏ច្រើនលឹះលប់របស់លោកស៊ីឌីនស៊ីដានមានន័យថាគាត់អាចរកប្រាក់ពីក្រុមហ៊ុនបានរហូតទៅដល់ចំនួន200,000លានអឺរ៉ូនៅក្នុងមួយប៉ោះប្រសិនណាបើគាត់បង្ហាញម៉ាកសញ្ញាក្រុមហ៊ុនរបស់ពួកគេជារៀងរាល់ការបង្ហោះម្ដងរបស់គាត់ជាមួយគ្នានេះដែរលោកស៊ីឌីនស៊ីដានរីករាយជាមួយនឹងកិច្ចប្រឹងប្រែងដែលឧបត្ថម្ភដែលរកកម្រៃបានច្រើនរួចទៅហើយដូចជាមួយនឹងក្រុមហ៊ុនផលិតផលសម្លៀកបំពាក់ Adidas ប៉ុន្តែបណ្ដាញសង្គមក៏បានអនុញ្ញាតឲ្យគាត់រកបានប្រាក់ចំណូលដ៏ច្រើនសន្ធឹកសន្ធាប់បន្ទាប់ពីវីរៈបុរសរបស់ក្រុមមាន់កកបារាំងរូបនេះផងដែរSuarez ទោះបីជាពេលនេះខ្ញុំមានអាយុ34ឆ្នាំទៅហើយក្តីខ្ញុំនៅតែមានមហិច្ឆតាដូចមុនដដែលកលាកូលស៊ូអារ៉េសបានទទូចថាគាត់ពិតជាក្លៀនចង់បានក្របបាល់ទោះបច្ចុប្បន្នមានអាយុ34ឆ្នាំក៏ដោយខណៈដែលគាត់កំពុងតែស្ថិតនៅក្នុងដំណាក់កាលចុងក្រោយក្នុងអាជីពបាល់ទាត់របស់គាត់កលាកូលសញ្ជាតិអុយរ៉ាកាយរូបនេះគឺមានទម្រង់លេងយ៉ាងល្អសម្រាប់ក្រុមអាតលេតិកូម៉ាឌ្រីតចាប់តាំងពីបានចោះកងត្រាដល់អត់កត់តម្លៃខ្លួនពីក្រុមអ្នកមានបុណ្យបាសេឡូណាហើយបច្ចុប្បន្ននេះកំពុងតែឈរនៅលើកំពូលតារាងនៅក្របខ័ណ្ឌ La Liga វ៉ាដាច់ក្រុមលេខ2 Real Madrid ចំនួន5ពិន្ទុខ្សែប្រយុទ្ធជើងចាស់រូបនេះគឺត្រូវបានគេប្រកាសជូនកីឡាករល្អបំផុតប្រចាំខែមករារបស់ក្រុមអាតលេតិកូម៉ាឌ្រីតផងដែរនៅពេលដែលទទួលបានពានរង្វាន់នេះ Suarez បាននិយាយថាខ្សែប្រយុទ្ធរស់នៅដើម្បីរកក្របបាល់ប៉ុន្តែអ្វីដែលខ្ញុំព្យាយាមធ្វើគឺជួយក្រុមទោះបីជាពេលនេះខ្ញុំមានអាយុ34ឆ្នាំទៅហើយក្តីខ្ញុំនៅតែមានមហិច្ឆតាដូចមុនដដែល
យើងកំពុងតែធ្វើដំណើរការបានយ៉ាងល្អហើយវាសំខាន់សម្រាប់យើងនៅក្នុងការបន្តធ្វើបែបនោះដើម្បីសម្រេចគោលដៅរបស់យើងអតីតកីឡាករលីវើពូលខាងលើបានបន្តថាខ្សែប្រយុទ្ធមិនអាចធ្វើបានទេប្រសិនណាបើគាត់មិនមានក្រុមមួយដែលធ្វើបានល្អអ្នកព្យាយាមជួយក្រុមរបស់អ្នកក្នុងនាមជាខ្សែប្រយុទ្ធពេលខ្លះគឺអ្នករកគ្រាប់បាល់បានច្រើនហើយពេលខ្លះអ្នកទៅប្រកួត2-3ដោយមិនមានគ្រាប់បាល់ប៉ុន្តែអ្វីដែលសំខាន់នោះគឺថាក្រុមនៅតែបន្តយកបាន3ពិន្ទុដើម្បីឈានទៅដល់គោលដៅរបស់ក្រុមដ៏ធំមួយនេះManchester United បានសម្រាំងបានខ្សែការពារឆ្នើម4រូបចូលមកពង្រឹងក្រុមនារដូវកាលក្រោយបើយោងទៅតាមសារព័ត៌មាន ESPN បានឲ្យដឹងថាក្រុម Manchester United នឹងផ្ដល់អាទិភាពនៅក្នុងការចុះហត្ថលេខាទៅលើខ្សែការពារកណ្ដាលថ្មីម្នាក់ដើម្បីលេងជាមួយនឹងកីឡាករ Harry Maguire នារដូវកាលក្រោយឈ្មោះទាំង4នៅក្នុងបញ្ជីរបស់លោក Ole Gunnar Solskjaer គឺមានកីឡាករ Rafael Varane របស់ Real Madrid កីឡាករ Jules របស់ Sevilla កីឡាករ Ming របស់ Aston Villa និងកីឡាករ David Scalmo របស់ Braga កីឡាករ Victor Lindelof គឺត្រូវបានគេរំពឹងថានឹងស្នាក់នៅ Old Trafford យ៉ាងហោចណាស់មួយឆ្នាំទៀតប៉ុន្តែមានសំណួរជាច្រើនទាក់ទងទៅនឹងកីឡាករ Eric Bailly គណៈពេលដែលលោក Ole Gunnar Solskjaer ត្រូវបានគេនិយាយថាជាអ្នកគ្រប់គ្រងដងងងល់របស់កីឡាករអន្តរជាតិសញ្ជាតិកូរ៉េវ៉ារូបនេះប៉ុន្តែកំណត់ត្រារបួសជាញឹកញាប់របស់គេគឺនៅតែជាកង្វល់ដ៏ធំមួយសម្រាប់ក្លឹបវរានអនាគតរបស់កីឡាករសញ្ជាតិបារាំងវ័យ27ឆ្នាំកំពុងតែស្ថិតនៅក្នុងសំណួរទាក់ទងទៅនឹងកិច្ចប្រងព្រៀងនៅឯរៀលម៉ាឌ្រីតដែលនឹងត្រូវបញ្ចប់នៅក្នុងរដូវកាលឆ្នាំ2022វិរៈបរិសុទ្ធរបស់អាសង់ទីនទម្លាយថា Manchester City នឹងផ្ដល់លក្ខខណ្ឌដ៏ល្អឥតខ្ចោះមួយទៅដល់ Lionel Messi ឲ្យតែប្រមកលោក Pablo អតីតមិត្តរួមក្រុមជម្រើសជាតិអាសង់ទីនរបស់ Lionel Messi ជឿជាក់ថា Messi គួរតែផ្ទេរទៅកាន់ Manchester City ពី Barcelona នារដូវក្តៅនេះលោកបានចំណាយពេលវេលាដ៏សំខាន់បំផុតនៃអាជីពរបស់គាត់នៅឯ Manchester City និងបាននិយាយថាក្លឹបផ្ដល់លក្ខខណ្ឌដ៏ល្អឥតខ្ចោះដើម្បីឲ្យ Lionel Messi រីកចម្រើន Lionel Messi ត្រូវបានបែកធ្លាយពាក្យចចាមអារ៉ាមថាត្រៀមធ្វើដំណើរចេញពីប្រទេសអេស្ប៉ាញនាពេលអនាគតដ៏ខ្លីខាងមុខនេះដោយសារតែវិបត្តិសេដ្ឋកិច្ចនៅតែបន្តជះឥទ្ធិពលមកលើក្រុម FC Barcelona នោះលោកបានថ្លែងប្រាប់សារព័ត៌មាន The Mirror ថាប្រសិនណាបាលីណាមេស៊ីសម្រាប់ចិត្តចាក់ចេញពីបាសេឡូណាហើយគាត់ចង់លេងនៅក្នុងលីកដ៏ល្អបំផុតនោះគាត់ត្រូវតែឆ្លងកាត់បទពិសោធន៍ព្រីមលីកសម្រាប់ខ្លួនគាត់ផ្ទាល់អ្វីដែលគួរឲ្យចាប់អារម្មណ៍ចំពោះគាត់នោះព្រោះកីឡាករគ្រប់រូបដែលខ្ញុំបានស្គាល់តែងតែសួរខ្ញុំថាតើព្រីមលីកមានលក្ខណៈបែបណាLionel Messi បាននៅ La Liga អស់រយៈពេលជាច្រើនឆ្នាំមកហើយហើយខ្ញុំគិតថាវានឹងក្លាយទៅជាការតាក់ទាញដ៏ធំមួយសម្រាប់គាត់នៅក្នុងការទទួលបានបទពិសោធន៍បាល់ទាត់របស់អង់គ្លេសហើយក្រុម Manchester City នឹងផ្ដល់លក្ខខណ្ឌដ៏ល្អឥតខ្ចោះមួយទៅដល់រូបគាត់លោកបានបន្តទៀតថាគាត់ស្គាល់ Pep Guardiola ច្បាស់ណាស់គាត់ស្គាល់ប្រធានផ្នែកកីឡានិងនាយកប្រតិបត្តិនឹងកីឡាករ Aguero វានឹងជាការសម្រេចចិត្តដ៏ធំមួយប្រសិនណាបើ Lionel Messi ចាក់ចេញពី Barcelona ប៉ុន្តែប្រសិនណាបើនោះជាអ្វីដែលគាត់ចង់បាននោះវាគឺជារឿងដ៏ល្អសម្រាប់គាត់ដែលទៅក្លឹបដែលមានមនុស្សជាច្រើននៅទីនោះរួចទៅហើយដែលអាចជួយគាត់នៅក្នុងការរកគ្រាប់បាល់យ៉ាងងាយស្រួល